លោកជំទាវបណ្ឌិតបច្ច័នមនីថ្លែងអំណរគុណក្រុមហ៊ុនហុងមេងជូខេមបូឌៀអ៊ីនវេស្តមែនឯកដែលជឿជាក់នឹងចូលរួមសកម្មភាពមនុស្សធម៌ជាមួយសមាគមធីតា លោកជំទាវបណ្ឌិតបច្ច័នមនីអនុប្រធានក្រុមប្រឹក្សាភិបាលសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្តេចតេជោហៅកាត់តាធីតាបានថ្លែងអំណរគុណក្រុមហ៊ុនហុងមែងជូខេមបូឌៀអ៊ីនវេស្តមែនឯកដែលបានជឿជាក់លើការដឹកនាំរបស់រដ្ឋាភិបាលនឹងចូលរួមសកម្មភាពមនុស្សធម៌ជាមួយសមាគមធីតាព្រមទាំងបានចូលរួមចំណែកលើកស្ទួយអភិវឌ្ឍវិស័យសេដ្ឋកិច្ចនៅកម្ពុជាឲ្យមានភាពល្អប្រសើររីកចម្រើនផងដែរលោកជំទាវបាន បញ្ជាក់ថាការចោះអនុសរណៈយោគយល់គ្នាសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្តេចតេជោហៅកាត់តាធីតានិងក្រុមហ៊ុនហុងមេងជូខេមបូឌៀអ៊ីនវេស្តមែនឯកគឺជាការចូលរួមជួយចំគោលដៅដើម្បីឲ្យសមាគមធ្វើសកម្មភាពមនុស្សធម៌តាមរយៈការព្យាបាលប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅតាមរាជធានីខេត្តនៅទូទាំងប្រទេសហើយនេះក៏ជាបុណ្យកុសលដែលបានមកពីទឹកចិត្តអំពើល្អរបស់យើងទាំងអស់គ្នា ក្នុងការជួយដល់ប្រជាពលរដ្ឋសូមបញ្ជាក់ថានៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2023នេះសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្តេចតេជោហៅកាត់តាធីតានិងក្រុមហ៊ុនហុងមេងជូខេមបូឌៀអ៊ីនវេស្តមែនឯកអនុសរណៈយោគយល់គ្នាដែលក្រុមហ៊ុនបានឧបត្ថម្ភថវិកាចំនួន